បាទសូមចម្លែងហើយ Gens Bang Idol គុនខ្មែរបាទសូមបញ្ជាក់ថាការប្រកួតបាទគឺមានចំនួន3ទឹកបាទសម្រាប់គូមិត្តភាពអន្តរជាតិបាទគុនខ្មែរបាទកីឡាករម៉ារ៉ុកបាទនៅពេលនេះចុះក្រុមត្រៀមប្រងព្រៀបប្រកួត Gensburg Idol គុនខ្មែរគូអន្តរជាតិទី1កម្ពុជា Marco ទឹកទី1 Round 1បាទទស្សនាការប្រកួតបាទគូបាឆាបាទទឹកទី1សូមសំឡេងអបអរសាទរខ្លាំងខ្លាំងមួយបងៗអូបាទយ៉ាងមិនឲ្យបាទបាឆាមកបាទជើងក្រោមបាទខូចជំហរមួយសម្រាប់សូររ៉ាគីមួយក្រោមកីឡាករគុនខ្មែរ Sophia បាទកីឡាករ Marco ប្រកួតជឿបាទជើងក្រោមរបស់ Sophiaបាទលឺថាអ្នកបាត់បងបាទខាងរ៉ាគីមនេះបាទ4នាក់បាទគឺឈ្នះ3ហើយបាទសល់សុនរ៉ាគីមទី1ទៀតបាទចាំមើលតើតាសុនរ៉ាគីមបាទស្ពាយចេញជំនះបាទទៅវិញឬយ៉ាងណាបាទតាត់ឆ្វេងរបស់សូហ្វីយ៉ាអាយ៉ាបាទកណ្ដាប់ដៃរបស់បង្គោលខៀវបាទកន្លងប្រុកតបស្ដាំបងកាត់ចាំត្រង់នេះល្អមែនទេរបស់សុនរ៉ាគីមដោដៃឆ្វេងបាទស្ដាំឆ្វេងរបស់សុនរ៉ាគីមកណ្ដាប់ដៃតាត់ជើងក្រោមបាទចាក់ទទួលសងកណ្ដាប់ដៃពីសូហ្វីយ៉ាអូលះល្អណាស់បាទគូនេះបងប្អូនកណ្ដាប់ដៃនឹងជើងក្រោមបាទដៃដូចជើងបាទខាងលើតត់ក្រោមបាទកាប់កាន់ស្រាមួយរបស់សនរ៉ាគីមតែសូហ្វីយ៉ាបានរងជាប់ធាក់ឆ្វេងតត់ជើងក្រោមពីសូហ្វីយ៉ាបាទកីឡាករបារ៉ុកនេះរហ័សបងប្អូនតត់ស្ដាំរបស់សូហ្វីយ៉ាបាទជើងក្រោមសងម៉ាត់ឆ្វេងខាងរបស់សនរ៉ាគីមជើងក្រោមមួយទៀតបាទតត់ស្ដាំរបស់សនរ៉ាគីមស្ដាំខាងរបស់រ៉ាគីមកែមួយទៀតបាទមួយមួយសិនដាក់ចូលបាញ់តែស្ដាប់បាត់ឆ្វេងរបស់សូហ្វីយ៉ាបាទធាក់ជើងក្រោមបាទរ៉ាគីមតស្ដាំបាទឡងមែនទេបាទស្ទុះចូលបាទតជើងក្រោមមាត់ឆ្វេងទៅអាយ៉ាបាទដូរដៃត្រង់នេះបាទដៃលឿនហ៎ជួគុំកែបាទចង់ផ្លោះស្នៀតបាទសម្រាប់សូហ្វីយ៉ាបាទចាប់ជើងកាប់ជន្ទល់មុនបាទសូនរ៉ាគីមអូហូបាទរះសាជំហរមិនចង់ទប់ខែមួយទៀតបាទមើលទៅសូហ្វីយ៉ានេះបាទគឺបាទគាត់អាចទប់ទល់បានបាទស្ដាប់ធាក់ស្ដាប់បាទកណ្ដាប់ដៃមិនរងបាទជង្គង់ឆ្វេងបាទបងគៀវអញ្ញាកណ្ដាប់ដៃបាទបន្តការប្រកួតទៀតបាទគាត់ជើងក្រោមរបស់សុនរ៉ាគីមបាទជើងក្រោមរ៉ាគីមប៉ុន្តែបាទសូហ្វីយ៉ាខ្ញុំប្រាកណ្ដាប់ដៃឆ្វេងស្ដាប់បាទទៅដល់យ៉ាងកែងតែទៀតបាទបាទតែបាទត្រង់នេះគេតបដៃស្នាមរបស់សុនរ៉ាគីមឡងមែនទេមកទៅលើសូហ្វីយ៉ាបាទលេងទៅពេញលេងមកបាទគាត់ឆ្វេងបាទថយបន្តិចបាទរ៉ាគីមដើរចូលបាទឆ្វេងໄວស្នាមជុំគុំហោបាទសូហ្វីយ៉ាបាទមិនធម្មតាទេបាទកីឡាករមរុកនោះនេះបាទតែរ៉ាគីមឆាប់ឲ្យជុំមិនគិតទៅទេបាទមួយហ្នឹងបាទយកទៀតបងប្អូនអាចទស្សនាបាទនៅលើកញ្ចក់ធំបានបាទពីការបដូរដៃបាទនឹងជើងបាទត្រង់នេះដៃរបស់រ៉ាគីមក៏ចូលពេញពេញបាទទៅលើមុខសូហ្វីយ៉ាផងដែរបាទការទាត់ជើងក្រោមបាទបដូរគ្នាបាទទាំងជើងទាំងដៃបាទទាំងលើទាំងក្រោមបាទសុទ្ធសឹងតែចំចំណុចល្អល្អបាទអ្នកទឹកខាងក្រៅសេកិនអូវគុនរាជទី1ទឹកទី2រ៉ាងទូបាទទឹកទី2ជាបន្តបាទគឺអត់ចាំយូរទេបាទដូរដៃទៀតហើយបាទឆ្វេងបាទរ៉ាគីមស្ដាំរបស់សូហ្វីយ៉ាកែងស្ដាំរបស់សូហ្វីយ៉ាជុំគុំជួយកែកាប់ជើងក្រោមរបស់សូនរ៉ាគីមបាទរុញដល់ត្រង់នេះអូបាទធ្លាក់មកក្រោមទៅហើយបាទសូហ្វីយ៉ាអូបាទបដូរជុំគុំវិញមិញបាទទាល់តែបាំងជើងក្រៅវិញបន្តការប្រកួតទៀតបាទសូមសំឡេងហោខ្លាំងៗមួយបាទបាទឡ
ឡប់រកឯងត្រង់នេះបាទកាច់គ្រារាគីមបាទក្រោកឡើងបន្តការប្រកួតបាទជួយស្ដាំដៃឡោមែនទេរបស់សូវៀនជួយស្ដាំបាទរាគីមតាំងឃុំរាគីមតាំងឃុំដាក់ចូលមកជួយជួយរបស់សូវៀនបាទកៃស្ដាំរបស់សូវៀនបាទរាគីមថយផតរាគីមដាក់ចូលបាទកណ្ដាប់ដៃស្ដាំតាំងជួយបាទជុំគុំបាទរុញបដូរត្រង់នេះបាទបាទបន្តការប្រកួតទៀតបាទតក់ជើងក្រោមរបស់សរ៉ាគីមបាទកណ្ដាប់ដៃស្ដាំរបស់សរ៉ាគីមឆ្វេងរបស់រ៉ាគីមបាទដៃឆ្វេងបាទរ៉ាគីមដាក់ចូលមកឆ្វេងដល់ខ្លួនតក់ស្ដាំរបស់សូវៀនសូវីនបាទសូវៀននេះរហ័សមែនទេបាទកណ្ដាប់ដៃបាទជុំគុំរបស់សរ៉ាគីមបោះពេញដល់ខ្លួនបាទតក់ជើងអញ្ញាកណ្ដាលលោករឿនសរុបបាទធ្វើការបបែកបន្តការប្រកួតរ៉ាគីមដាក់ចូលបាទកណ្ដាប់ដៃស្ដាំអូបាទបដូរកែងត្រង់នេះបាទយ៉ាងមិនហើយអត់អីទេបាទបន្តការប្រកួតរ៉ាគីមបាទស្ទុះលឿនលឿនពុះកែងស្ដាំបន្ថែមរបស់សូវៀនតក់ជើងក្រោម2បាទសនរ៉ាគីមបាទប្រយ័ត្នតិចបាទកណ្ដាប់ក៏ប្រកួតខៀវបាទចាប់ដើមចេញកែងមកហើយបាទខ្លោះជើងអញ្ញាកណ្ដាប់បបែកបាទរ៉ាគីមដាក់ចូលឆ្វេងឡោះមែនទេបាទចង់ទៅដៅបាទមួក្បាលបាទសូវៀនថែមួយទៀតរបស់រ៉ាគីមកណ្ដាប់បាញ់ស្ដាំបាទសោយស្ដាំរបស់សូវៀនតែបេះឆ្វេងរបស់សនរ៉ាគីមបាទដុសគ្នាត្រង់នេះបាទយ៉ាងមិនហើយយូដខនឺYou don't know what. One, two, three, four, five, six, seven, eight. Rob the from by. So Rakim, you can't go Sovian. I'm going to make a drum out of Sovian. So Rakim, that home. Sovian, but you don't play drum train. I'll drop. I'm going to make a drum.បាទបន្តការប្រកួតរ៉ាគីមបាទគីមបបោសមារណីមកវិញបាទកណ្ដាប់ដៃស្ដាំរបស់សូវៀនបាទរ៉ាគីមសងស្ដាំស្ដាំរបស់សូវៀនដាក់ចូលបាទឆ្វេងស្ដាំរបស់សូវៀនដៃស្ដាំសូវៀនជុំគង់បាទអោបជាប់ជុំគង់ថែមរបស់កីឡាករបង្គោលឃីវចប់ទឹកទី2អ្នកទឹកចេញក្រៅ second down គួនរាជទី1ទឹកទី3ជាទឹករាជរត់ final roundបាទទឹកទី3ជាទឹកដៃក្រួតកែងស្ដាំបាទរបស់សូរ៉ាគីមបាទគូនេះបាទគឺកាច់រោរោគ្នាបាទតាំងពីដើមទឹកបាទគ្រាជុំគុំបាទស្វែងស្ដាំរបស់បកុលឃីវបាទសូរ៉ាគីមតាំងគុំដាជុលបាទតប់ជើងក្រោមរបស់រ៉ាគីមបង្គោលក្រហមកីឡាករគុនខ្មែរបាទកណ្ដាប់ដៃស្ដាំជុំគុំឆ្វេងសូរបស់សូវៀនបាទអោបជាប់ត្រង់នេះបាទជាប្រើកែងសម្រាប់សូរ៉ាគីមជុំគុំស្ដាំបាទពីសូវៀនអូបាទបន្តការប្រកួតទៀតបាទសូវៀនបាទគឺគាត់សម្រុកបន្ថែមទៀតហើយបាទជួយស្ដាំរបស់សូវៀនបាទសរ៉ាគីមទប់អោបជាប់បាទកាច់គ្រៀលបាទមើលទៅសរ៉ាគីមបិទកែងបាទពីសូវៀនមកបណ្ដោយចេញទេបាទទឹកបីកែងស្ដាំរបស់សរ៉ាគីមអូហូបាទកែងរបស់រ៉ាគីមទៅកែងស្ដាំអោបជាប់ត្រង់នេះបាទជុំគុំរបស់សូវៀនអូយបាទកែងរបស់រ៉ាគីមវិញមិនធម្មតាទេបាទមុខតាំងស្វិតរបស់សូវៀនបាទពុះកែងរៀងខ្លួនបាទកែងជុំគុំស្ដាំរបស់សូវៀនបាទរ៉ាគីមទៅហើយបាទទៅហើយកែងឆ្វេងរបស់រ៉ាគីមជុំគុំសងរបស់សូវៀនបាទសមរភូមិកែងទឹកទី3រ៉ាគីមដាក់ចូលកែងស្ដាំរបស់រ៉ាគីមកែងសងរបស់សូវៀនកែងឆ្វេងបាទកែងទល់កែងហើយបាទទឹកទី3ដកហូតផ្លែបាទមកថែមួយទៀតរបស់កីឡាករសងរ៉ាគីមបាទទាំងឆ្វេងទាំងស្ដាំបាទសូវៀនក៏កំដរកែងមកជុំគុំឆ្វេងថែមួយទៀតបាទពេលវេលាពាក់កណ្ដាលផ្លូវក្នុងទឹកទី3បាទសរ៉ាគីមមកឆ្វេងបាទរ៉ាគីមតាមកែងស្ដាំកែងស្ដាំរបស់សរ៉ាគីមអាយ៉ាបាទដៃរបស់សូវៀនបាទចង់ទុនហើយបាទសូវៀនជុំគុំត្រាំរបស់សរ៉ាគីមអោបជាប់អញ្ញាកណ្ដាលបបៃអូបាទកែងបាទកីឡាករសូវៀនឡើងចង់ទុនហើយបាទឥឡូវនេះបាទចាំមើលរ៉ាគីមរ៉ាគីមដាក់ចូលបាញ់ស្ដាំមកឆ្វេងបាទឆ្វេងរបស់សរ៉ាគីមត
ាត់ជើងក្រោមរបស់រ៉ាគីមស្ដាំសងជើងក្រោមរបស់សូវៀនរ៉ាគីមដើមបាទមកត្រឹមកែងទេបាទសោយស្អាតមួយសិនមកដំណៃថ្មីកាជុំគុំសងបាទពីសូវៀនអូបាទទៅនេះដល់បាទរ៉ាគីមតាមកែងស្ដាំរបស់សងរ៉ាគីមកែងឆ្វេងរបស់រ៉ាគីមតោះជើងយកអញ្ញាក្រាល8បាទចុងទឹកទី3រ៉ាគីមដាចូលស្ដាំឆ្វេងស្ដាំឆ្វេងឆ្វេងស្ដាំជុំគុំតោះជើងបាទក្រៅបានបន្តការប្រកួតទៀតបាទអូបាទអ្នកក្រៅរត់ទៅលើសូវៀន3 4 5 6 7 ហើយគូនេះមួយបងអូយកាយបុកគ្នាច្រាវច្រាវបាទកាយពិតជាឆ្ងាញ់ដូចជាស្មងមែនមើលរូបភាពបងអូនហើយបាទជគង់ផងកាយផងបាទគុំពុះទៅរៀងរៀងខ្លួនបដោដោយមិនញើតបាទទីបំផុតគឺសូនរ៉ាគីមបានធ្វើឲ្យអ្នកប្រដាល់របស់ម៉ារ៉ុកបាទអស់លលីងនៅចុងទឹកទី3លទ្ធផលយ៉ាងណាយើងមិនទាន់ដឹងដល់ឡើយទេក៏ប៉ុន្តែក៏សូមសំលេងហូដល់អ្នកទាំង2មួយបបោវ៉ាវអស្ចារ្យមែនទែនវៃរ៉ាគីមរាប់រ៉ាគីមសងតតែរាប់វិញយ៉ាងណាដែរបងប្អូនគូនេះជួចចិត្តទេហ៊ីវឬក៏ក្រហមសុំសំឡេងដល់បកគោខៀវចុះបកគោក្រហមអស់ចាកាតស៊ូបាទតស៊ូមិនយ៉ាងណាគណៈវិនិច្ឆ័យបាទកំពុងតែបូកសរុបបន្ទូបន្តិចសិនបាទ3ទឹករំម្ដងម្នាក់កែងក៏មានកតាបដៃក៏មានលទ្ធផលយ៉ាងណាគឺស្ថិតនៅលើការកាត់ក្តីរបស់អង្គចៅក្រមទាំង5បាទសិស្សច្បងនិងសិស្សប្អូនបាទវ៉ាន់ធំឯងហាន់ពីឯងនៅខាងក្រោមកំពុងរងចាំអ៊ុតមើលលទ្ធផលក្រៃលោថ្ងៃនេះបានដល់4ឯទៅវិញបាទខ្ញុំធ្លាប់តែទស្សនាការប្រកួតរបស់វ៉ាន់ធំគាត់គេហៅថាវ័យនឹងណាស់នៅលើសង្វៀនប៉ុន្តែឲ្យទឹកមិញណាចាំមើលខ្ញុំបោះវីដេអូគាត់ភ្លេចខ្លួនទៅហើយមិញនេះបាទបាទយើងនៅរងចាំបន្តិចសិនបាទគណៈវិទ្យាឆៃកំពុងតែធ្វើការសរុបលទ្ធផលអរគុណបងប្អូនដែលលើនេះបងប្អូនកាន់តែមកច្រើនទៅច្រើនទៅហើយបាទទើបតែគូទី1ទេបាទនៅសល់ចំនួន5គូទៀតឯណោះបាទបាទ5គូទៀតសិតសឹងតែជាគេហៅថាកីឡាករលំដាប់បាទឬក៏យើងអាចនិយាយបានថាអ្នកសឿងប៉ះអ្នកតាន់ទាបប៉ះខ្ពស់ខ្មៅប៉ះសល្អប៉ះស្អាតបាទមានតាមមានតាមបច្ចេកទេសមានតាមពីប៉ិនប្រសពរៀងរៀងខ្លួនរបស់អ្នកប្រដាល់អីឡើយនេះខ្ញុំបានទទួលលទ្ធផលពីគណៈវិនិច្ឆ័យហើយចៅក្រុមទាំង5រូបបានផ្ដល់បន្ទូឈ្នះចាញ់ដោយមិនឯកឆន្ទ3-2ជ័យជំនះដោយបន្ទូបានទៅលើបង្កគៀសូហ្វីយ៉ារបស់ដែលចាស់ចាស់ស្រើចូលមកដងវៃសំបាត់វៃលើក្នុងជួយថែកូនខ្មែរអ្នកសាគេដំណែសំដំរឹងអូបុកសំភះភះភះយើងត្រូវតែឆ្លះឆ្លះឆ្លះអំទុំយើងខ្លាំងខ្លាំងខ្លាំងយើងត្រូវប្រងណាំងដល់មួយជាតិអូបុកសំភះភះភះយើងត្រូវតែឆ្លះឆ្លះឆ្លះអំទុំយើងខ្លាំងខ្លាំងខ្លាំងយើងត្រូវប្រងណាំងដល់មួយជាតិលើដៃប្រណាំបានវៃគុំគៀមប្រាប់ព្រមកូនចាក់សាទីបន្តទៅទៀតនេះខ្ញុំបានមានកិត្តិយសសូមគោរពអញ្ជើញមីស្ទ័របរូនរូនឡាស្ទ័របាក់ក្រុមហ៊ុន Gansberg ដល់កិត្តិយសនៅក្នុងការប្រគល់ពានទៅដល់កីឡាករដែលបានទទួលជ័យជម្នះនៅក្នុងគូទី1ប្រភេទទម្ងន់60គីឡូក្រាមនេះបាទឃើញថាជក់ចិត្តមែនតើបាទរ៉ាគីមគាត់ខំបាវាយតទៅរាប់វិញ
តែយ៉ាងណាលទ្ធផលបានចេញទៅហើយបាទបាទមានបានបកល់ហើយសូមបងប្អូនសាទរដល់កីឡាករមកពីព្រះរាជាណាចក្របារូសូហ្វីយ៉ាបាទ